ការពិសកកម្មការពៀនវិវាកងទ័ពជើងទឹកដោះជាជនចិនបាទអឺនេះក៏សំសំយកទៅលើដល់កូនរបស់ក្រោយពីការជួបចប់របស់វិវាកងទ័ពជើងទឹកទីជើងតាមថ្ងៃទី22ដល់ថ្ងៃទី26នេះដោយឡែកថ្ងៃនេះជាថ្ងៃទី26ថ្ងៃចុងក្រោយវិវាកងទ័ពជើងទឹកប្រជាជនចិនក៏បានចេញយើងបានឯកភាពរួមគ្នារវាងកងទ័ពជើងទឹកទី2ធ្វើរំខាត់កងយុទ្ធរួមគ្នាលើផ្ទៃសមុទ្រទី1យើងធ្វើរំខាត់យុទ្ធវិធីនាវាលើផ្ទៃសមុទ្រទី2យើងធ្វើរំខាត់ទំនាក់ទំនងតាមប្រព័ន្ធតាក់ទងអន្តរជាតិដូចជាទំសញ្ញាហើយនឹងឆែកតាមបញ្ជាតាក់ទងទំសញ្ញានឹងថាជាសញ្ញាប្រាំនៅថាសម្រាប់បាទទំសញ្ញាជាសញ្ញាយើងតាក់ទងគ្នាអំពីការពាក់ព័ន្ធនឹងការសួរសុខទុក្ខឬក៏ការជួយដំណឹងអំពីបញ្ហាបច្ចេកទេសលើនាវាបញ្ហាតាក់ទងផ្សេងផ្សេងនឹងយើងតាក់ទងតាមទំសញ្ញាបាទខាងកងនាវាប្រទេសផ្សេងផ្សេងក្រៅពីប្រទេសជិតនឹងថានឹងមានតែនិយាយបាទក្រៅពីកងទ័ពជិតទឹករបស់ជាជនចិនយើងក៏មានកងទ័ពជិតទឹកប្រទេសផ្សេងផ្សេងទៀតក៏មកចតនៅខាងកងជិតទឹកដែរថ្ងៃនេះតើមានបញ្ហាប្រឈមអីទេបាទអត់ទេដែរបាទយើងបានលើកថាថ្ងៃនេះយើងគឺដូនថាបានល្អយើងសម្ដងបាទបាទប៉ុន្តែមកពីអាកាសធាតុអាលោកធំយ៉ាងណាក្ដីក៏យើងធ្វើថាបានល្អជាមួយចិត្តបាទបាទបាទ